ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb drop off តើ drop off មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច drop off គេឲ្យនិយមន័យថា to deliver someone or something in a vehicle on the way to a final destination មានន័យថាទម្លាក់អ្នកណាម្នាក់ចុះឬក៏វត្ថុអ្វីមួយចុះមុននឹងយើងធ្វើដំណើរទៅទីកន្លែងដែលយើងមានបំណងចង់ទៅឧទាហរណ៍ថាយើងត្រូវធ្វើដំណើរពីទីកន្លែង A ទៅទីកន្លែង C ប៉ុន្តែមានអ្នកណាម្នាក់ឲ្យយើងទៅទម្លាក់គេចុះនៅទីកន្លែង B ហើយទីកន្លែង B ហ្នឹងគឺនៅតាមផ្លូវទីកន្លែង A និងទីកន្លែង C ដូច្នេះហើយយើងធ្វើដំណើរពីទីកន្លែង A ទៅទីកន្លែង B ហើយទម្លាក់ម្នាក់ហ្នឹងចុះបន្ទាប់មកយើងធ្វើដំណើរពីទីកន្លែង B ទៅទីកន្លែង C ដែលទីកន្លែង C ហ្នឹងគឺជាទីកន្លែងដែលយើងមានបំណងចង់ទៅគឺជាទីដៅបញ្ចប់របស់យើងយល់អត់ Okay ហើយ clear កិរិយាសព្ទមួយនេះយើងត្រូវតែសរសេរ drop someone ឬក៏ something off I drop you off I drop the book off I drop blah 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 off Okay តើឡើយយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 I just dropped my son off at the daycare I មានន័យថាខ្ញុំ just drop my son off មានន័យថាទើបតែទម្លាក់កូនប្រុសរបស់ខ្ញុំ at the daycare at the daycare មានន័យថាទីកន្លែងដែលយើងទីកន្លែងសម្រាប់មើលកូននៅពេលដែលឪពុកម្ដាយចេញទៅធ្វើការវាស្រដៀងមតីដែរ I just dropped my son off at the daycare ឧទាហរណ៍មួយទៀត Come on I can drop you off It's on my way Come on មក Come on I can drop you off មានន័យថាមកខ្ញុំអាចទម្លាក់អ្នកឯងចុះបាន It's on my way មានន័យថាវានៅតាមផ្លូវដែលខ្ញុំធ្វើដំណើរ Come on I can drop you off It's on my way ឧទាហរណ៍មួយទៀត I dropped my car off at the repair shop this morning I មានន័យថាខ្ញុំ dropped my car off មានន័យថាទម្លាក់ឡានរបស់ខ្ញុំ at the repair shop មានន័យថានៅទីកន្លែងដែលគេជួសជុលឡានហ្នឹង this morning ព្រឹកនេះ I dropped my car off at the repair shop this morning ឧទាហរណ៍បន្ទាប់ Could you drop these books off at the library? They're due today. Could you drop these books off? មានន័យថាតើអ្នកអាចទម្លាក់សៀវភៅទាំងនេះបានដែរឬទេ at the library មានន័យថានៅបណ្ណាល័យ They're due today មានន័យថាយើងត្រូវតែ return វានៅថ្ងៃនេះយើងត្រូវតែសងគេវិញនៅថ្ងៃនេះ Could you drop these books off at the library? They're due today ឧទាហរណ៍មួយទៀត Could you drop me off at school tomorrow morning? Could you drop me off មានន័យថាតើអ្នកអាចទម្លាក់ខ្ញុំបានដែរឬទេ at school មានន័យថានៅសាលារៀន tomorrow morning មានន័យថាព្រឹកស្អែក Could you drop me off at school tomorrow morning? ឧទាហរណ៍បន្ទាប់ I'm sorry but I couldn't drop you off at school tomorrow. I'm sorry មានន័យថាខ្ញុំសូមទោសឬក៏សូមអនុគ្រោះខ្ញុំ but មានន័យថាប៉ុន្តែ I មានន័យថាខ្ញុំ couldn't drop you off មានន័យថាមិនអាចទម្លាក់អ្នក at school tomorrow នៅសាលារៀនថ្ងៃស្អែក I'm sorry but I couldn't drop you off at school tomorrow. ឧទាហរណ៍មួយទៀត I was late because I had to drop my sister off at the airport. I was late មានន័យថាខ្ញុំយឺត because មានន័យថាដោយសារឬក៏ពីព្រោះ I had to drop my sister off មានន័យថាខ្ញុំត្រូវតែទម្លាក់បងស្រីឬក៏ប្អូនស្រីខ្ញុំសិន at the airport មានន័យថានៅប្រលានយន្តហោះI was late because I had to drop my sister off at the airport. ឧទាហរណ៍ចុងក្រោយរបស់យើង
If you don't mind, could you drop me off at the bus stop? If you don't mind មានន័យថាបើវាមិនរំខានអ្នកណាតើអ្នកអាចជួយខ្ញុំបានដែរឬទេ Could you drop me off at the bus stop មានន័យថាតើអ្នកអាចទម្លាក់ខ្ញុំចុះនៅទីចំណតឡានក្រុងបានដែរឬទេ If you don't mind, could you drop me off at the bus stop? I just dropped my son off at the daycare. Come on, I can drop you off. It's on my way. I dropped my car off at the repair shop this morning. Could you drop these books off at the library? They're due today. Could you drop me off at school tomorrow morning? I'm sorry, but I couldn't drop you off at school tomorrow. I was late because I had to drop my sister off at the airport. If you don't mind, could you drop me off at the bus stop? មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំបានឡើងសូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye